យោធាការពារព្រំដែននៃយុទ្ធភូមិភាគទី5ចុះប្រតិបត្តិការល្បាតទប់ស្កាត់និងបង្ក្រាបការកាប់ទន្ទ្រានដីព្រៃធម្មជាតិកម្លាំងយោធានៃយុទ្ធភូមិភាគទី5ក្រោមការដឹកនាំពីលោកឧត្តមសេនីយ៍ត្រីទីសុខាមេបញ្ជាការទិសទី3នៃខេត្តប៉ៃលិនសំឡូតបានដឹកនាំកម្លាំងយោធភូមិភាគចុះប្រតិបត្តិការការពារទប់ស្កាត់ការទន្ទ្រានដីព្រៃឈើធម្មជាតិភូមិសាស្ត្រអូទូរ៉េនភូមិបហុយត្បូងសង្កាត់បយ៉ាខាក្រុងប៉ៃលិនលោកឧត្តមសេនីយ៍ត្រីទីសុខាបានឲ្យដឹងថាដោយអនុវត្តតាមបទបញ្ជារបស់មេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី5ចាប់ពីថ្ងៃទី19ដល់ថ្ងៃទី22ខែឧសភាឆ្នាំ2024គឺបានចុះប្រតិបត្តិការដោយប្រើប្រាស់កម្លាំងយោធាសរុបចំនួន 1,000 នាក់ដើម្បីល្បាតការពារទប់ស្កាត់និងបង្ក្រាបការកាប់ទន្ទ្រានដីព្រៃឈើធម្មជាតិយកដីរដ្ឋធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់បុគ្គលមួយចំនួនស្ថិតនៅក្នុងភូមិសាស្ត្រខេត្តចំនួន4រួមមានខេត្តពោធិ៍សាត់បាត់ដំបងប៉ៃលិននិងបន្ទាយមានជ័យបានបង្កឲ្យខូចខាតនិងបំផ្លាញទ្រព្យសម្បត្តិសាធារណៈក្នុងតំបន់អភិរក្សព្រៃឈើធម្មជាតិរបស់រដ្ឋប្រតិបត្តិការនេះគឺកងកម្លាំងយុទ្ធភូមិភាគទី5បដិញ្ញាការពារទប់ស្កាត់និងបង្ក្រាបឲ្យបានដាច់ខាតមានការលើកលែងនិងធ្វើការស្រាវជ្រាវចាត់វិធានការតាមផ្លូវច្បាប់ចំពោះជនទុច្ចរិតដែលប្រើប្រាស់ឧបាយកលបំផ្លិចបំផ្លាញព្រៃឈើធម្មជាតិនិងតំបន់អភិរក្សរបស់រដ្ឋលោកឧត្តមសេនីយ៍ត្រីបន្តថាចាប់ពីកងអនុសេនាធំរបស់ផ្នែកសឹករងប៉ៃលិនដល់ចំណុចអូរស័យអន្លង់ខៀវចម្ងាយ17គីឡូនិង257ម៉ែត្ររដ្ឋបတ်ការនេះធ្វើឡើងយោងតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចមហាបវរទឹកដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី19ខែមីនាឆ្នាំ2024និងសេចក្តីជូនដំណឹងលេខ1361សជណរបស់ក្រសួងមហាផ្ទៃចុះថ្ងៃទី24ខែមេសាឆ្នាំ2024ក៏ដូចជាបទបញ្ជារបស់អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទលេខ013/2024បជោចុះថ្ងៃទី2ខែមេសាឆ្នាំ2024និងស្មារតីអង្គប្រជុំកាលពីថ្ងៃទី13ខែឧសភាឆ្នាំ2024ក្រោមអធិបតីភាពលោកឧត្តមសេនីយ៍សៅក្រោមអធិបតីភាពលោកនាយឧត្តមសេនីយ៍ម៉ៅសុផាន់អគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងទ័ពជើងគោកក្រុមហ៊ុនហ៊ូជាគ្រប់គងសម្ភារៈសំណង់ទូទាំង25ខេត្តក្រុង